ហ្គេមហ្នឹងគឺយើងគូររង្វង់ស្វែងរកគូររង្វង់ឲ្យគ្រប់ចំនួន11បើយើងគូរអត់គ្រប់ចំនួន11ទេអានឹងយើងត្រូវខកមុននឹងគូរយើងសំអាន1 2 3 4 5 6 អយើងគូរចំនួន6សិតហ្នឹងណាឡំមកយើងគូររង្វង់ឲ្យមើល1 2 3 4 5 6យល់ទេ OK ឥឡូវគូរឲ្យមើលម្ដងទៀត1 2 3 4 5លើចំនួន14លើចំនួន6បាត់ហើយហេអីយេប៉នេះអាហ្នឹងគឺយើងឈ្នះអស់ទឹកប្រាក់ចំនួន6មីលីលីត្រ ទឹកប្រាក់6មីលីលីត្រ ថ្ងៃ OK ចឹងចឹង គេប៉ុណ្ណឹងបានហើយ OK bye.